Channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនិងព័ត៌មានថ្មីទៀតហើយក្តៅៗនារីម្នាក់ឈ្មោលអំប្រុសជាអ្នករត់ម៉ូតូឌុបហេតុអ្វីមិនហៅនាងឲ្យជិះដោយសាប់ដងដល់ពេលទៅស៊ូគាត់ទៅ ម៉ូតូឌុបពុំសូវមានប្រជាពលរដ្ឋជីទៀតនោះឡើយក្រោយពេលលេចវត្តមានម៉ូតូកង់ 3 ឥណ្ឌា Pass Up ព្រោះថាវាមានភាពងាយស្រួលហៅតាមរយៈទូរស័ព្ទថែមទាំងងាយស្រួលជិះនិងមានតម្លៃសមរម្យថែមទៀតផងដោយឡែកយោងតាមរយៈករណី Facebook នារីដ៏ស្រស់ស្អាតម្នាក់មានឈ្មោះ Mandy Rao បានរៀបរាប់ពីរឿងរ៉ាវអំប្រុសជាអ្នករត់ម៉ូតូឌុបដែលនាងបានសរសេរប្រាប់ឲ្យដឹងថាថ្ងៃហ្នឹងខ្ញុំបានទៅផ្សារស្ទឹងមានជ័យថ្មីពេលហ្នឹងខ្ញុំក៏ដើរចេញមកក្រៅរកម៉ូតូឌុបជីដើរបានបន្តិចក៏ឃើញអ៊ំគាត់អង្គុយមុខកន្លែងគេលក់អីញ៉ាំហើយខ្ញុំក៏ឆ្ងល់មិនបានគាត់ អត់ហៅខ្ញុំជិះម៉ូតូគាត់អញ្ចឹងព្រោះកាលពីមុនគាត់ឃើញខ្ញុំគាត់ហៅរហូតដល់ពេលនឹងខ្ញុំសួរគាត់អ៊ំថ្ងៃហ្នឹងអត់រត់ម៉ូតូទេមែនទេគាត់ថារត់តាក្មួយចុះមិនអ៊ំមិនហៅខ្ញុំជិះគាត់ក៏ថាម៉ូតូហ្នឹងវាចាស់ណាស់អ៊ំមិនហ៊ានហៅទេខ្លាចក្មួយមិនជិះ ពីព្រោះអ៊ំធ្លាប់ហើយអ៊ំហៅគេជីតែដល់ពេលគេឃើញម៉ូតូគេក៏ដើរចេញទៅខ្ញុំក៏ហៅគាត់ឲ្យឌុបមកដល់ពេលទៅដល់ស្ទឹងមានជ័យខ្ញុំចុះពីលើម៉ូតូភ្លាមឃើញស្រីស្អាតមួយកក្រុមគាត់ឈរមើលមកខ្ញុំពេលហ្នឹងខ្ញុំឈ្ងល់មិនបានជាគេមើលមកម្លេះតែខ្ញុំមិនខ្វល់ទេ ហុចលុយឲ្យអ៊ំហើយក៏ដើរចូលក្នុងដើរបានបន្តិចលឺពូចាយៗគាត់និយាយមុខមាត់ប៉ុណ្ណឹងដែរដូចខ្វះម៉ូតូជីអស់និយាយពេលហ្នឹងអញ្ចឹងខ្ញុំចង់ប្រាប់ថាម៉ូតូអីក៏វាអាចជិះបានដែរកុំធ្វើចរិតលយពេក ស្រីស្អាតចរិតអន់ស្អាតតែមុខសំដីដូចអាចពេលជិះម៉ូតូអញ្ចឹងហើយរន្ទះបាញ់ក្បាលពួកចាយចាយឯងងាប់មែនបាទអានចប់ហើយជួយ Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផង ដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា